តជាមិនធម្មតាបើចង់អញ្ជើញតារាស្រីថៃចម្ពោះអារីយ៉ាឲ្យចូលរួមកម្មវិធីឬក៏ថតស្ពតម្ដងគឺត្រូវចំណាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ជារឿយៗតារាស្រីថៃចម្ពោះអារីយ៉ាតែងតែត្រូវបានមហាជនចាត់ទុកថាជាកំពូលតារាស្រីជួរមុខរបស់ថៃដែលទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនទាំងក្នុងនិងក្រៅប្រទេសតាមរយៈការសម្ដែងដ៏មានទេពកោសល្យក៏ដូចជារូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងជាមួយគ្នានោះដែរបើនិយាយពីអាជីពនៅក្នុងសិល្បៈវិញនាងមិនត្រឹមតែមានងារជាតារាសម្ដែងស្រីឆ្នើមនៅក្នុងរង្វង់សិល្បៈនោះទេតែនាងក៏ទទួលបានការអញ្ជើញទៅចូលរួមនៅក្នុងកម្មវិធីផ្សេងៗជាច្រើនទៀតដែរមិនថាតែធ្វើជាពិធីការនីឬក៏ជាអ្នកតំណាងឲ្យក្រុមហ៊ុនផលិតផលឬប្រម៉ូទផលិតផលអ្វីមួយនោះទេលើពីនេះទៅទៀតជឿជាក់ថាមហាជនពិតជាមានចំណល់ហើយថារាល់កម្មវិធីដែលមានវត្តមានតារាស្រីឈ្មោះអារីយ៉ាចូលរួមតើខាងក្រុមហ៊ុនត្រូវរៀបចំកញ្ចប់លុយប្រមាណទើបអាចអញ្ជើញកម្ពុជាតារាសម្ដែងស្រីរូបនេះចូលរួមក្នុងកម្មវិធីបានយ៉ាងណាមិញឆ្លើយតបជុំវិញសំណួរដ៏ចាប់អារម្មណ៍មួយនេះបើយោងតាមប្រភពសារព័ត៌មានដ៏ល្បីមួយរបស់ថៃធ្លាប់បានទម្លាយតម្លៃខ្លួនរបស់តារាស្រីរូបនេះរួចមកហើយដោយបញ្ជាក់ថាសម្រាប់តម្លៃដែលក្រុមហ៊ុនផ្សេងៗមានបំណងចង់ជួលអ្នកម្ដាយសម័យថ្មីរូបនេះទៅចូលរួមក្នុងកម្មវិធីផ្សេងៗនៅក្នុងមួយដងយ៉ាងតិចណាស់ក៏ត្រូវចំណាយ $6,000 ដែរចំណាយឯក្រុមហ៊ុនដែលចង់តាក់ទងនាងក្នុងការប្រម៉ូតឬតំណាងឲ្យក្រុមហ៊ុនណាមួយដើម្បីផ្សព្វផ្សាយផលិតផលណាមួយនោះគឺត្រូវចំណាយយ៉ាងតិចជាង $200,000សហរដ្ឋអាមេរិកឯណោះចាបុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនតាក់ទងទៅនឹងតម្លៃខ្លួនរបស់តារាសម្ដែងស្រីឈុំពូអារីយ៉ាដែលជាតារាស្រីថៃដ៏មានប្រជាប្រិយភាពមួយរូបចានៅពេលដែលចង់អញ្ជើញនាងឲ្យចូលរួមកម្មវិធីឬក៏ចាឲ្យនាងថតស្ពតមួយគឺត្រូវចំណាយលុយច្រើនខ្លាំងមែនទែនចាដូចដែលនាងខ្ញុំបានបង្ហាញបាញ់មិញចាគឺចូលរួមកម្មវិធីម្ដងយ៉ាងតិចណាស់ក៏$6,000ដែរចាហើយនៅពេលដែលថតស្ពតឬក៏ប្រម៉ូទផលិតផលអ្វីមួយគឺត្រូវចាយលុយលើនាងរហូតទៅដល់$200,000យ៉ាងតិចចាហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ក៏ដូចជាទស្សនាគណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា